នេះជាកិច្ចការមួយដែលខ្ញុំគ្រប់គ្រងពេញទំហឹងមិនជំទាស់ទស្សនៈឯងទេក៏ប៉ុន្តែគ្រាន់តែយើងមានចំណាប់អារម្មណ៍បើអញ្ចេះថាកន្លងមកយន្តការមួយចំនួនដែលរដ្ឋដាក់ចេញហ្នឹងវាត្រូវបានប្រើប្រាស់នៅក្នុងរូបភាពផ្សេងដែលធ្វើឲ្យប៉ះពាល់ទៅដល់បរិយាកាសនៃប្រជាធិបតេយ្យឧទាហរណ៍ថាយើងលើកវិភាគពាក់ព័ន្ធសន្តិសុខជាតិយកសន្តិសុខជាតិហ្នឹងមកគេហៅថាចាប់ចងវាយខ្នោះសកម្មជនវិជាតបតៃតស៊ូមតិនឹងឡើងព្រោះព្រៀតវារំលោភត្រាគោលការណ៍ច្បាប់ហ្នឹងអាហ្នឹងយើងក្តីបារម្ភមែនទែនច្បាប់អាយើងមានវាត្រឹមត្រូវមិនតែគាត់ថាគួរតែកំណត់និយមន័យនិងលក្ខខណ្ឌនៃច្បាប់ឲ្យច្បាស់កុំឲ្យវាចំហពេកនិយាយអីក៏សន្តិសុខចិត្តគ្មានបណ្ណាហ៊ានប៉ះពាល់ហើយមានបណ្ណាហ៊ាននិយាយទេអញ្ចឹងឧទាហរណ៍ No More Bad ហ្នឹងឡើងមកប្រជាពលរដ្ឋមិនសូវហ៊ានប្រតិកម្មហ្មងណាខ្លាចប៉ះពាល់សន្តិសុខចិត្តទុកឲ្យអ្នកមានវិធានការឬក៏យន្តការរបស់រដ្ឋហ្នឹងចេញទប់ស្កាត់ហើយកន្លងមកវាស្កាត់ទៅពលរដ្ឋបានចូលរួមជួយអាប្រទេសជាតិខ្លួនឯងនៅអញ្ចឹងអាពាក្យសន្តិសុខជាតិសម្រាប់ខ្ញុំធ្វើការស្រាវជ្រាវច្រើនពាក់ព័ន្ធបញ្ហាហ្នឹងចូលប្រជុំក្របខ័ណ្ឌអាស៊ានតំបន់ហើយខ្ញុំឆ្លងកាត់វគ្គសិក្សាអីនៅហាវ៉ៃហើយខ្ញុំយល់ថាបញ្ហាហ្នឹងក៏ប៉ុន្តែដល់ពេលយើងយកមកប្រើនឹងក្របខ័ណ្ឌប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំអ្នកប្រជាធិបតេយ្យរងគ្រោះខ្ញុំមានការសោកស្ដាយហើយខ្ញុំចង់ឲ្យស្ថាប័នរដ្ឋប្រើប្រាស់យន្តការច្បាប់អីហ្នឹងកុំឲ្យវាបិទឬក៏រំលោភទៅសិទ្ធិប្រជាធិបតេយ្យរបស់ពលរដ្ឋសិទ្ធិពលរដ្ឋអាឡៃហ្នឹងគួរតែជៀសវាងឲ្យបានជាកិច្ចការមួយដែលសង្គមប្រជាធិបតេយ្យគួរតែប្រកាន់យកហើយគួរតែអនុវត្តឲ្យបានសកម្មភាពនេះជាកិច្ចការមួយដែលយើងគួរតែពង្រឹងឲ្យយន្តការរបស់រដ្ឋទាំងអស់គួរតែពិនិត្យទៅមើលយន្តការនៃការប៉ះទៅលើការរំលោភសេរីភាពពលរដ្ឋសិទ្ធិពលរដ្ឋកន្លែងនេះដែលអន្តរជាតិកំពុងតែដាក់បន្ទុកមកដល់កម្ពុជាដែលយើងមើលឃើញរូបភាពកម្ពុជាទោះបីជាកម្ពុជាតំណាងកម្ពុជាបដិសេធនៅអង្គការសហជីវជាតិថ្ងៃ8នៃ session ទី46ខាងក្រោយយើងគិតបន្តទេព្រោះអំណាចអំណាងឬក៏ហៅថារបាយការណ៍ពោះតាមផ្សេងផ្សេងដែលយើងចុះផ្សាយយើងកើតឡើងដោយប្រជាពលរដ្ឋយើងប្រតិកម្មតបអានេះយើងឃើញជាក់ស្ដែងហើយយើងគ្រាន់តែនិយាយការពារឬក៏ដោះសារហ្នឹងវាអត់ជ្រះឆ្លាស់អំពីការហេតុការដាក់បន្ទុកពីសហគមន៍អន្តរជាតិទេហើយកណ្ដាលកម្ពុជាយើងខូចឈ្មោះនៅក្នុងក្របខ័ណ្ឌអន្តរជាតិយើងបាត់បង់នៅភាពស្មើមុខស្មើមាត់ជាលើឆាកអន្តរជាតិហើយយើងបាត់បង់នៅឱកាសវិនិយោគឬក៏ក្រុមហ៊ុនដែលគេប្រកាន់គោលការណ៍ក្រុមសិទ្ធិមនុស្សគេមានមកកម្ពុជាវិញទៀតហើយបើយើងអសន្តិសុខគេរឹតទៅលែងហ៊ានមកទៀតនេះជាកិច្ចការមួយដែលយើងខ្ញុំគ្រប់គ្រងប៉ុន្តែយើងគួរតែពង្រឹងយន្តការនៃការអនុវត្តឲ្យត្រឹមត្រូវកុំឲ្យគេហៅថាយកអាសិទ្ធិសន្តិសុខហ្នឹងវិសាលភាពធំពេកទៅមុខលើគេហៅសិទ្ធិពលរដ្ឋបាត់អស់សិទ្ធិពលរដ្ឋអានេះជាការខាតបង់ប្រយោជន៍ប្រជាពលរដ្ឋទូទៅនិងប្រយោជន៍ជាតិជារួមបាទ